សនិកជនជាទីមេត្រីនៅពេលបន្តិចទៀតនេះកម្មវិធីយុត្តិធម៌បរិស្ថាននឹងពិភាក្សាលើប្រធានបទវិធីសាស្ត្រចងក្រងរបាយការណ៍ត្រួតពិនិត្យតំបន់ការពារធនធានធម្មជាតិហេតុអ្វីបានជាមានការបង្កើតការចងក្រងរបាយការណ៍ទិន្នន័យតំបន់ការពារធនធានធម្មជាតិនេះឡើងតើការចងក្រងរបាយការណ៍តាមដាននិងត្រួតពិនិត្យតំបន់ការពារធនធានធម្មជាតិមានសារៈសំខាន់អ្វីខ្លះលោកអ្នកមានមតិយោបល់ឬសំណួរសូមទូរស័ព្ទមកលេខ092 99 6000 081 88 1065ឬសរសេរនៅក្នុង comment Facebook page VD ខ្មែរដែលកំពុងផ្សាយផ្ទាល់នេះយុត្តិធម៌បរិស្ថានលើកទឹកចិត្តឲ្យមានការចូលរួមពីប្រជាពលរដ្ឋនៅក្នុងការស្វែងរកយុត្តិធម៌បរិស្ថានសម្រាប់ទាំងអស់គ្នាចា៎នេះខ្ញុំផល្លាសូមគោរពនិងសូមជម្រាបសួរទៅកាន់ប្រិមិត្តដែលកំពុងតែតាមដានស្ដាប់នៅតាមបណ្ដាស្ថានីយ៍វិទ្យុនៅតាមបណ្ដាខេត្តចា៎ហើយសូមជម្រាបសួរទៅកាន់ប្រិមិត្តដែលកំពុងតែទស្សនាតាមបណ្ដាញសង្គមផងចា៎កម្មវិធីយុត្តិធម៌បរិស្ថានគឺយើងជួបគ្នានៅរៀងរាល់សប្ដាហ៍ទី3ចា៎ជួបជាមួយនាងខ្ញុំផល្លាជាអ្នកសម្របសម្រួលកម្មវិធីហើយកម្មវិធីយុត្តិធម៌បរិស្ថានថ្ងៃនេះគឺយើងជជែកអំពីវិធីសាស្ត្រចងក្រងរបាយការណ៍ត្រួតពិនិត្យតំបន់ការពារធនធានធម្មជាតិប្រិមិត្តបានជ្រាបហើយការកន្លងមកគឺយើងបានលើកអំពីហេតុអ្វីបានយើងចូលរួមនៅក្នុងការដឹងពីការពារនៅតំបន់ការពារធនធានធម្មជាតិនិងការប្រើប្រាស់នៅប្រព័ន្ធត្រួតពិនិត្យតំបន់ការពារធនធានធម្មជាតិចា៎ហើយបច្ចុប្បន្ននេះឥឡូវនេះយើងចង់ដឹងពីវិធីសាស្ត្រនៅក្នុងការចងក្រងរបាយការណ៍ត្រួតពិនិត្យតំបន់ការពារធម្មជាតិវិញថាតើហេតុអីបានយើងត្រូវចងក្រងនៅរបាយការណ៍នេះឡើងតើទិន្នន័យនៅក្នុងការរបស់របាយការណ៍តំបន់ធនធានធម្មជាតិនេះទទួលបានអត្ថប្រយោជន៍អីខ្លះសម្រាប់អ្នកទាំងអស់គ្នាហើយតើយើងចូលមើលបែបណាដើម្បីដឹងថាតើតំបន់ណាខ្លះដែលមានការការពារហើយតំបន់ណាខ្លះត្រូវបានបាត់បង់នោះបាត់បង់នោះសំដៅទៅលើបាត់បង់ធនធានធម្មជាតិចាហើយនឹងព្រៃឈើមួយចំនួននោះចាឥឡូវនេះកុំឲ្យខាតពេលយូរនាងខ្ញុំសូមជម្រាបជូនទៅកាន់ប្រិមត្តអ្នកស្ដាប់ថាបើសិនជាលោកអ្នកមានជាសំណួរឬក៏ជាយោបល់ចង់ចូលរួមនៅក្នុងកម្មវិធីយុត្តិធម៌បរិស្ថានថ្ងៃនេះលោកអ្នកអាចចូលរួមបានដែលប្រព័ន្ធទូរស័ព្ទរបស់យើងមាន3ខ្សែដែលមានលេខ092 99 10 65និងមួយខ្សែទៀតគឺ081 88 10 65ចាំមិញនេះខ្ញុំសូមបញ្ជាក់ម្ដងទៀត092 99 60 00ចាហើយចំពោះប្រិមិត្តនៅតាមបណ្ដាញសង្គមវិញចាលោកអ្នកអាចចូលរួមបានដោយលោកអ្នកប្រាប់ពីលេខទូរស័ព្ទនៅក្នុងប្រអប់ comment ក្រុមការងារយើងនឹងតាក់ទងទៅកាន់លោកអ្នកហើយបើសិនជាលោកអ្នកមានជាសំណួរឬក៏ចង់ចែករំលែកពីព្រៃឬក៏តំបន់ណាដែលលោកអ្នកធ្លាប់ឃើញថាតើមានការអភិរក្សក៏ដូចជាមានការចូលរួមថែរក្សាបែបណាពីសហគមន៍លោកអ្នកអាចចែករំលែកបាននៅក្នុងប្រអប់ comment ក្រុមការងារយើងនឹងដកស្រង់រាល់ការចូលរួមរបស់លោកអ្នកមកកាន់វា comment របស់យើងឥឡូវនេះនាងខ្ញុំសូមស្វាគមន៍ទៅកាន់វា comment របស់យើងដែលមានលោកឌីមីស្ទ្រីចាជាទីប្រឹក្សាលើទិន្នន័យបរិស្ថាននិងជាស្ថាបនិកនៃអង្គការ Forest and People ដែលគណៈនេះលោកមានវត្តមាននៅក្នុងបន្ទប់ផ្សាយដូចជាក្រុមការងារបានភ្ជាប់រួចទៅហើយនាងខ្ញុំអនុញ្ញាតជម្រាបសួរនិងស្វាគមន៍ចាសូមជម្រាបសួរឌីមីស្ទ្រីចាជម្រាបសួរចាហើយចាជំរាបសួរវតីផងចាវតីជាអ្នកអភិប្រាយចាស្ដីបងចាអញ្ចឹងលោកអ្នកមានឱកាសនៅក្នុងការជជែកសួរពីបច្ចេកទេសនៅក្នុងការចងក្រងនៅទិន្នន័យនេះហើយក៏ដូចជាតើយើងប្រើប្រាស់នៅទិន្នន័យនេះយ៉ាងដូចម្ដេចដើម្បីឲ្យមានប្រសិទ្ធភាពនៅក្នុងការចូលរួមការពារតំបន់ធនធានធម្មជាតិនោះចាអញ្ចឹងជាដំបូងនាងខ្ញុំសូមជួបលោកឌីមីស្ទ្រីចាហេតុអ្វីបានលោកចាប់អារម្មណ៍នៅក្នុងការចងក្រងទិន្នន័យតំបន់ការពារធនធានធម្មជាតិនេះជារបាយការណ៍នោះចាជម្រាបសួរលោកចាលោកឌីមីស្ទ្រីចា Okay, Dimitri. So the first question is, what made you interested in visualize data of the forest protected area?
First of all, I would like to thank you for inviting me in this talk show to explain my views about data and the environment and how these two can accommodate each other. I would like first to say about the importance of healthy ecosystems, clean water, pure air, healthy soil, climate regulation, food, medicine, and material provision that are only some of the services that healthy ecosystems are providing. We are right now in a turning point in Earth's era. Caring for a planet that has provided everything for humanity to flourish is a bare minimum that we can do. If we want our species to survive, if we want to see our children and grandchildren living without problems, protecting the environment is the only way to go. On the personal scale, I have a background in environmental sciences, and through my experiences I came in touch with data. Data can help us understand better the complex questions. When data are incorporated into maps, then new information are revealed. Forest monitoring is based on reliable data on forests and the people that live inside. These data are critical for the battle against climate change. In other words, if we want to reverse climate change, we have to pay attention to science and data. Taking this into account, I have thought on how can I be useful in such an approach. I was familiar with handling data through the works that I have done with my university and decided to develop more of this side on myself by working on environmental data. Then the questions kept coming to me, and to answer questions you need to gather data. When you are done gathering and analyzing data, visualization is the task that will give you the information that you need in order to answer the questions. And this is what got me interested specifically in protected areas. What has changed into an area since it became protected? So this is why I started. Sorry, the mistake. I get interesting. Please wait a minute. វតៃមិនដែរអូន Okay បងខ្ញុំអាចចាប់ផ្ដើមបាន ចា Okay ជាដំបូងខ្ញុំសូមអរគុណចំពោះការចូលរួមនឹងការអញ្ជើញខ្ញុំនៅក្នុងកម្មវិធីជជែកនេះដើម្បីពន្យល់ពីទស្សនៈរបស់ខ្ញុំអំពីទិន្នន័យនិងបរិស្ថាននិងរបៀបដែលទិន្នន័យនិងបរិស្ថាននេះវាអាស្រ័យតាក់ទងគ្នាយ៉ាងម៉េចដំបូងខ្ញុំចង់និយាយអំពីសារៈសំខាន់នៃប្រព័ន្ធ ecology មានទឹកស្អាតខ្យល់អាកាសបរិសុទ្ធដីល្អការគ្រប់គ្រងអាកាសធាតុអាហារអាសត្វឬនិងការគ្រប់គ្រងសម្ភារៈគឺគ្រាន់តែជាសេវាកម្មមួយចំនួនដែលប្រព័ន្ធ ecology ដែលមានសុខភាពល្អកំពុងផ្ដល់ឲ្យយើងសរុបទៅគឺយើងកំពុងស្ថិតក្នុងចំណងរបត់មួយក្នុងយុគសម័យផែនដីការថែរក្សាផែនដីដែលផ្ដល់អ្វីៗគ្រប់យ៉ាងសម្រាប់មនុស្សជាតិឲ្យរីកចម្រើនគឺជារឿងតូចបំផុតដែលយើងអាចធ្វើបានបើមិនបើយើងចង់រស់រានជីវិតតទៅទៀតបើមិនជាយើងចង់ឃើញកូនចៅរបស់យើងរស់នៅគ្មានបញ្ហាការការពារបរិស្ថានគឺជាផ្លូវតែមួយគត់ដែលត្រូវធ្វើនៅមេតិដ្ឋានផ្ទាល់ខ្លួនខ្ញុំបានសិក្សាផ្នែកវិទ្យាសាស្ត្របរិស្ថានហើយតាមប្រវត្តិរបស់ខ្ញុំដែលបានធ្វើការទាក់ទងជាមួយទិន្នន័យកន្លងមកទិន្នន័យអាចជួយយើងឲ្យយកកាន់តែច្បាស់ពីចំនួនស្មុគស្មាញមួយចំនួននៅពេលដែលទិន្នន័យត្រូវបានដាក់បញ្ចូលទៅក្នុងផែនទីនៅព័ត៌មានថ្មីដែលបានបង្ហាញការត្រួតពិនិត្យព្រៃឈើគឺផ្អែកទៅលើទិន្នន័យដែលអាចទុកចិត្តបានអំពីព្រៃឈើហើយនិងប្រជាពលរដ្ឋដែលរស់នៅទីនោះទិន្នន័យទាំងនេះមានសារៈសំខាន់សម្រាប់ការប្រយុទ្ធប្រឆាំងនឹងការប្រែប្រួលអាកាសធាតុម្យ៉ាងទៀតបើមិនជាយើងនិយាយពីស្លាប់មកវិញគឺការប្រែប្រួលបើមិនជាយើងចង់លុបបំបាត់ការប្រែប្រួលអាកាសធាតុយើងត្រូវយកចិត្តទុកដាក់ទៅលើវិទ្យាសាស្ត្រហើយនិងទិន្នន័យដែលគិតពីចំណុចនេះខ្ញុំបានគិតអំពីរបៀបដែលខ្ញុំអាចជួយយ៉ាងណាឲ្យមានប្រយោជន៍នៅក្នុងការប្រើប្រាស់វិធីសាស្ត្របែបនេះខ្ញុំសូមនឹងការប្រើប្រាស់ការទិន្នន័យតាមរយៈការងារដែលខ្ញុំធ្លាប់ធ្វើសម្រាប់សាកលវិទ្យាល័យរបស់ខ្ញុំកន្លងមកហើយក៏បានសម្រេចចិត្តអភិវឌ្ឍផ្នែកនេះបន្ថែមទៀតដល់ខ្លួនឯងដោយធ្វើការជាមួយនឹងទិន្នន័យបរិស្ថានបន្ទាប់មកចំនួនផ្សេងៗក៏ចេះតែបន្តមករកទៀតហើយដើម្បីឆ្លើយសំណួរទាំងនេះបានយើងត្រូវធ្វើការប្រមូលទិន្នន័យនៅពេលដែលយើងប្រមូលទិន្នន័យនៅវិភាគទិន្នន័យរួចរាល់ការបង្ហាញទិន្នន័យគឺជាកិច្ចការនិងការផ្ដល់ឲ្យនឹងអ្នកសារព័ត៌មានឬក៏ព័ត៌មានដែលអ្នកត្រូវការដើម្បីឆ្លើយសំណួរទាំងអស់នោះហើយនេះគឺជាអ្វីដែលខ្ញុំចាប់ផ្ដើមហើយខ្ញុំចាប់អារម្មណ៍ជាពិសេសនៅក្នុងតំបន់ការពារហើយសំណួរមួយដែលខ្ញុំចាប់អារម្មណ៍សំខាន់ខ្លាំងបំផុតនោះគឺតើមានអ្វីផ្លាស់ប្ដូរតាំងពីតំបន់នេះឆ្លៃទៅពីតំបន់ការពារ Okay. Would like continue, Dimitris? I'm finished with the first question. But I thought this is theទី2 បាន
អូខេតើការចងក្រងជារបាយការណ៍ត្រួតពិនិត្យតំបន់ការពារធនធានធម្មជាតិនេះមានសារៈសំខាន់អីខ្លះដែរចា៎ So the second question is, what are the advantages of compiling data on the protected area? Okay. Data is an emerging hot topic in technological circles right now. Data can be used to draw meaningful insights in every context and can be used to answer important questions. Similarly, compiling data for monitoring protected areas is a methodology in order to assess best the status of protected areas. In that way, we're able to answer questions like what is happening in a protected area? Is it really protected? What species do exist in a protected area? How are the livelihoods of people living inside the protected area? Or it can take a step further. Is there deforestation inside the protected area? What are the hotspots of deforestation? And how fast is a protected area vanishing? នេះគឺជាប្រធានបទដ៏ផ្ដាច់ប្រកបមួយដែលកំពុងលេចឡើងនៅក្នុងរបបបច្ចេកវិទ្យានេះពេលឥឡូវនេះទិន្នន័យអាចត្រូវបានប្រើដើម្បីគួរពីការយល់ដឹងដ៏មានអត្ថន័យនៅក្នុងបរិបទហើយនឹងអាចប្រើប្រាស់ដើម្បីឆ្លើយនៅសំណួរឬក៏សំណួរសំខាន់ៗយ៉ាងនេះដែរការចងក្រងទិន្នន័យសម្រាប់ការត្រួតពិនិត្យតំបន់ការពារគឺជាវិធីសាស្ត្រមួយដើម្បីវិនិច្ឆ័យស្ថានភាពនៃតំបន់ការពារល្អបំផុតតាមរបៀបនោះយើងអាចកាត់ចំនួនមួយចំនួនដូចជាតើមានអ្វីកើតឡើងក្នុងតំបន់ការពារតើវាត្រូវបានការពារយ៉ាងពិតប្រាកដដែរមានឬក៏អត់ហើយមានប្រភេទអ្វីខ្លះដែលមាននៅក្នុងតំបន់ការពាររបស់យើងហើយជីវភាពរស់នៅរបស់ប្រជាពលរដ្ឋរស់នៅក្នុងតំបន់ការពារនោះយ៉ាងណាដែរហើយបើសិនជាលើកពីនេះទៀតតើមានការកាត់បំផ្លាញទេសនៅក្នុងការតំបន់ការពារដែរទេហើយអ្វីទៅគឺជាចំណុចក្តៅនៃការកាត់ព្រៃឈើហើយតើតំបន់ការពារព្រៃឈើទៅមានបាត់បង់ទៅហើយ So to answer these questions, there are a lot of different kinds of data that need to be taken into account. General socioeconomic data, community data, biodiversity, satellite data, and world forest cover data. Each of these datasets give a different insight in what is happening inside the protected area. The advantage of compiling all of this data together is that you are the first person to know the answers to these burning questions. How to proceed and what to do with these answers is another question that should be directed to policymakers and powerful authorities. ដើម្បីជួយសំណួរទាំងនេះមានទិន្នន័យជាច្រើនប្រភេទដែលចាំបាច់ត្រូវយកមកចាត់ឲ្យពិចារណាទិន្នន័យសេដ្ឋកិច្ចសង្គមទូទៅទិន្នន័យសហគមន៍ទិន្នន័យជីវៈចម្រុះទិន្នន័យការណោនិងទិន្នន័យគម្របព្រៃឈើពិភពលោកសំណុំទិន្នន័យនីមួយៗទាំងនេះផ្ដល់នូវការយល់ដឹងខុសៗគ្នានៅក្នុងអ្វីដែលកំពុងកើតឡើងក្នុងបទការពារអត្ថប្រយោជន៍នៃការចងក្រងទិន្នន័យទាំងនេះគឺការចងក្រងទិន្នន័យទាំងនេះរួមជាមួយគ្នាគឺយើងគឺជាមនុស្សដំបូងដែលដឹងពីចម្លើយចំពោះសំណួរក្តៅៗទាំងអស់នេះហើយវិធានការបន្តហើយនៅអ្វីដែលធ្វើជាមួយនឹងចម្លើយទាំងអស់នេះគឺជាសំណួរមួយទៀតដែលយើងគួរតែយកទៅនិយាយជាមួយនឹងអ្នកបង្កើតគោលនយោបាយនិងអាជ្ញាធរមានអំណាចចាគាត់អស់នៅទេចាអស់ហើយខ្ញុំសូមបញ្ជាក់បន្តិចថាតើមិញយើងនិយាយថាតន្នន័យនេះយើងរកឃើញនៅតន្នន័យមួយចំនួនជាតន្នន័យក្តៅចង់បញ្ជាក់ថាតន្នន័យក្តៅនេះសំដៅទៅលើតន្នន័យបែបណាដែរ District អាចបង្ហាញបានទេចា Hi Dimitris, a little confirmation on the hotspot of the data or any burning question that you found related to this. Sorry, I didn't hear your question. So the question is, when you mentioned about the hot data or anything related to the hot question, burning question that you mentioned before, can you give us a little clarification on that? Regarding the burning questions that I told you before. So when you are putting data all together, you can see different aspects of the same problem, and by seeing a problem all around it, you get a more universal view. So it's easier to understand and answer these questions.
còn chắc làពេលដែលមានទិន្នន័យក្តៅឬក៏សំណួរក្តៅដែលតើតើជាមួយនឹងបញ្ហាបរិស្ថានហ្នឹងគាត់បានបង្ហាញថាការស្វែងយល់អំពីប្រភេទទិន្នន័យបែបហ្នឹងគឺយើងអាចយកវាទៅចូលមកជាមួយគ្នាដើម្បីមើលឃើញអំពីទស្សនៈផ្សេងៗគ្នាជុំវិញបញ្ហាហ្នឹងកាលណាយើងមើលឃើញការគិតផ្នែកកំណត់ច្រើនដែលមានការឡើងទៅវិញនឹងបញ្ហាហ្នឹងយើងអាចបង្កើតឡើងជាមួយនឹងចម្លើយបានកាន់តែទូលាយចា៎ If you want me, I can answer some of the questions regarding the data that I have collected. In the protected areas of Cambodia are vanishing in an unprecedented rate, and they are protected only on paper. And what is happening inside is a massacre for the people that are living inside. There is a huge deforestation, and we have specific hotspots that are around economic land concessions that have been granted, and it's very fast what is happening. So our reactions have to be also fast. បើសិនជាតាមបទពិសោធន៍ដែលខ្ញុំបានធ្វើជាមួយនឹងការបច្ចុប្បន្នភាពព្រៃឈើទាំងអស់នេះមកយើងមានយើងទទួលបានព័ត៌មានទិន្នន័យបង្ហាញថាព្រៃឈើខាត់បងនៅក្នុងប្រទេសកម្ពុជាគឺមានរំលឿនមែនទែនហើយវាបានផ្ដល់ផលប៉ះពាល់ខ្លាំងមែនទែនដល់ប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់នោះហើយទីពិសេសគឺតំបន់នៅជុំវិញដីសម្បត្តិសេដ្ឋកិច្ចដែលនៅក្នុងប្រទេសកម្ពុជាចាចំណុចនេះ Dimitri អាចបង្ហាញបានទេក្នុងករណីដែលគេចង់បានទិន្នន័យនេះយកមកមើលឬក៏ចូលយ៉ាងម៉េចដើម្បីដឹងថាយើងអាចបង្ហាញពីរបៀបនេះក្នុងការចូលមើលទិន្នន័យនេះបានទេចា So Dimitri, if we want to find out about this information, how do we access the report? The forest updates, as we call them, they are online, and we release them every 3 months from different Facebook pages. Like, for example, the one about the Prey Lang, it's released from the Prey Lang Community Network. The one about Sonro Gabon, it's released about from the Mon Community Forest Facebook page, while the one about the Preroka Wildlife Sanctuary is released from the PFCN Facebook page. All of them, you can find them in Environmental Justice Facebook page, and there are also other Facebook groups that they are sharing this information. សម្រាប់ការចូលទៅកាន់របាយការណ៍បច្ចុប្បន្នភាពព្រៃឈើនេះគឺយើងអាចចូលទៅតាមប្រព័ន្ធអនឡាញឬក៏តាមប្រព័ន្ធអ៊ីនធឺណិតរបាយការណ៍នេះចេញនៅក្នុងរយៈពេល3ខែម្ដងហើយត្រូវបានផ្សព្វផ្សាយតាមរយៈទំព័រ Facebook ផ្លូវការមួយចំនួនដែលមានដូចជាព្រៃឡង់ខាងព្រៃរកាហើយនិងព្រៃសហគមន៍សង្រកវ័នហើយបច្ចុប្បន្នភាពនៃព្រៃឈើនេះផងដែរក៏ត្រូវបានផ្សព្វផ្សាយនៅលើទំព័រយុតិធម៌បរិស្ថានឬក៏ Environmental Justice ចា៎Dimitri នៅក្នុងការចងក្រងរបាយការណ៍នេះតើឃើញថានៅក្នុងរយៈពេល3ខែនេះតើសកម្មភាពអីដែលលេចធ្លោជាងគេនៅក្នុងពេលដែលចងក្រងជាទិន្នន័យឲ្យបង្ហាញតួលេខមកនោះណាចា៎ So Dimitri, in this forest update within these 3 months, do you notice any significant impact related to the forest changing? Sorry, I didn't hear you again. So for the new report, do you notice any significant impact for this release? Impact of protection or impact of deforestation? Yeah, the impact on the forest in the forest. The forest updates are plain information that are circulated for people to act on them.
it's very difficult forest updates to have an impact on the forest. However, what I see is that communities like to spread this kind of information, so they make all the public know about what is happening in the forest. Okay, so ទិន្នន័យនៅលើរបាយការណ៍ទាំងអស់ហ្នឹងគឺជាទិន្នន័យដែលបានមកពីខាងសហគមន៍គឺជាអ្វីដែលសហគមន៍ដែលចង់ធ្វើការចែករំលែកអញ្ចឹង Can you just a little follow up do you notice any significant case that we should be noticed related to this report? Change inside the forest, you mean? Yes, the change is big, and it's happening the last 12 to 16 years, I would say. The forest is vanishing, and like it seems that the communities that live inside cannot change this. The only thing, even during COVID, that the rate of deforestation was expected to relax, like all the other aspects in the society, to calm down. It hasn't changed. It has been actually going higher and higher. So I urge you to speak to your politicians and to your policymakers and to induce a change inside the protected areas. ចំពោះរបាយការណ៍យើងពិនិត្យមើលឃើញថាទិន្នន័យនៃការបាត់បង់ព្រៃឈើហ្នឹងគឺនៅតែមានការកើនឡើងហើយបើសិនជាប្រៀបធៀបទៅកាន់ពី12ទៅ16ឆ្នាំមុនការបាត់បង់ព្រៃឈើគឺច្រើនមែនទែនហើយក្នុងរយៈពេលហ្នឹងរហ័សមែនទែនហើយយើងបានមើលឃើញថាសហគមន៍ក៏មានការលំបាកក្នុងការចូលរួមក្នុងការការពារព្រៃឈើទាំងអស់ហ្នឹងទោះបីជាមានកូវីដដែលគេនិយាយថាការដែលយើងមានការវិនិច្ឆ័យទូទាំងពិភពលោកស្ថានភាពព្រៃឈើគួរតែមានការថមថយនៅក្នុងការបាត់បង់ប៉ុន្តែជាក់ស្ដែងគឺការបាត់បង់នៅតែបន្តកើតឡើងមានដដែលដូច្នេះហើយយើងខ្ញុំស្នើសុំឲ្យយើងអាចនិយាយជាមួយនឹងអ្នកនយោបាយនិងអាជ្ញាធរមានអំណាចផ្សេងៗដើម្បីចូលរួមនៅក្នុងការទប់ស្កាត់ការបាត់បង់ព្រៃឈើទាំងនេះចាតកតងទៅនឹងតនន័យនេះតើមានការរកឃើញពីការដាក់សម្ពាធទៅលើសហគមន៍ដែរទេនៅក្នុងការចងក្រងនោះចា៎ So the message within the report, do you see any case related to restriction or any pressure from the any authority to the community? Indeed. The real challenges that we are facing in compiling this data comes from the people on the ground that are not able sometimes to collect this information. Communities that have been living for thousands of years in the protected areas, and suddenly they are not allowed to enter and monitor their land. Indigenous people that face prosecution for collecting data, environmental activists that are experiencing violence from illegal loggers and perpetrators, and lastly, citizens that want to protect their environment and see their human rights being violated. I am working from the safety of my office in a Western country, but the real challenges are faced from the people in the forest and the consequences of climate change, of course. So yes, I think that it's very important that we let the communities do their work because they are the ones that know how to protect the forest. ចំពោះបញ្ហាប្រឈមគឺមានការឡើងដោយសារតែទិន្នន័យទាំងអស់គឺបានពីប្រជាពលរដ្ឋនៅតំបន់មូលដ្ឋានហើយជួនកាលការប្រមូលទិន្នន័យទាំងអស់នោះខ្ញុំក៏មិនអាចធ្វើទៅបានសហគមន៍ក៏រស់នៅទីនោះរាប់ពាន់ឆ្នាំមកហើយនៅក្នុងតំបន់ការពារនិងហើយភ្លាមពួកគេទៅបានហាមឃាត់ហើយនឹងមិនអនុញ្ញាតឲ្យចូលឬក៏ទៅត្រួតពិនិត្យទៅលើដីរបស់ពួកគេតាមតិចប្រឈមមកនឹងការកាត់ទោសការប្រមូលទិន្នន័យហើយសង្គមជនបទថាដែលជួបប្រទះនៅអំពើរំសា
ពីអ្នកកាត់ឈើខុសច្បាប់និងជនល្មើសផ្សេងៗហើយទៅការពីវាមិនបានពីហើយអរគុណយើងផ្លែសិនហើយបន្តយើងបន្តថារបាយការណ៍យើងពីរបាយការណ៍ទេឋានទាំងអស់គ្នាលោកអ្នកចង់ចូលរួមជជែកក្នុងកម្មវិធីយុត្តិធម៌បរិស្ថានសូមចូលរួមឥឡូវនេះមកតាមរយៈលេខ092 99 60 00និង081 88 1065ចាកម្មវិធីយុត្តិធម៌បរិស្ថានយើងកំពុងតែជជែកអំពីវិធីសាស្ត្រចងក្រងរបាយការណ៍ត្រួតពិនិត្យតំបន់ការពារធនធានធម្មជាតិចាហើយនៅក្នុងបន្ទប់ផ្សាយរបស់យើងគឺមាន Dimitri ជាទីប្រឹក្សាលើទិន្នន័យបរិស្ថាននិងជាស្ថាបនិកនៃអង្គការ Forest and People ចាដោយមិញនេះលោកអ្នកបានជ្រាបខ្លះហើយពីរបៀបនៅក្នុងការចងក្រងរបាយការណ៍ហើយក៏ដូចជាសារៈសំខាន់នៅក្នុងការប្រើប្រាស់នៅទិន្នន័យដែលបានរៀបចំឡើងនេះចាឥឡូវនេះយើងនាងខ្ញុំសូមអាននៅការចូលរួមរបស់ប្រិមិត្តតាមបណ្ដាញសង្គមសិនចាប្រិមិត្តនៅតាមបណ្ដាញសង្គមដែលមានឈ្មោះថាសវណ្ណចាសវណ្ណសួរថាតើអ្នកការពារធនធានធម្មជាតិចាតើអ្នកការពារធនធានធម្មជាតិខ្មែរត្រូវតុលាការខ្មែរចោទប្រកាន់ចាប់ចងនោះមានចងក្រងជារបាយការណ៍ដែរទេចា So we got question from our Facebook Live from Saman. He asking, do we have any report related to the environmental or the community that being captured by the police? Sorry, you had a voice return and I couldn't hear your question. Okay. Yeah. Again, we have a question from Facebook friend. The name is Sawan, and he asking if we have any report related to the environmental risk that being captured by the authority. If I have any report from the what? The environmental risk that have been captured by the police or any authority in the community. Look, I have a lot of reports from the people that are on the ground, and I have a lot of information for people that are getting arrested or getting harassed by the authorities. But my role is not this. This is the role of the journalist to do this job. My role is on the environmental side, and I'm here to expose what is happening inside the forest from the part of the forest cover and deforestation. I'm standing with the communities for sure that are down there and are doing their job, and but my job is not to expose what is happening to people. This is the job of journalists. I'm so much close, and I love Cambodia and the communities, and I will always support them, and I'm standing with the people. So យើងមានរបាយការណ៍ពីសហគមន៍ហើយយើងទទួលបានទិន្នន័យច្រើនមែនទែនទាក់ទងជាមួយនឹងការចាប់ខ្លួនឬក៏ការរំខានពីអាជ្ញាធរទៅលើអ្នកការពារបរិស្ថាននៅក្នុងសហគមន៍របស់យើងប៉ុន្តែទាំងនេះគឺជាកាតព្វកិច្ចរបស់អ្នកសារព័ត៌មានដើម្បីស្វែងរកព័ត៌មានទាំងអស់ហ្នឹងហើយធ្វើការចែករំលែកដោយសារកាតព្វកិច្ចរបស់ខ្ញុំនៅលើការងារមួយនេះគឺយើងធ្វើទិន្នន័យទាក់ទងជាមួយនឹងទិន្នន័យធនធានធម្មជាតិទាក់ទងជាមួយនឹងគម្របព្រៃឈើនិងការបាត់បង់ព្រៃឈើនិងធនធានធម្មជាតិនៅក្នុងបរិស្ថានរបស់ប្រទេសកម្ពុជាខ្ញុំមិនមែនជាអ្នកដែលនឹងរំលឹកព័ត៌មានទាក់ទងជាមួយនឹងការចាប់ខ្លួនឬក៏ការធ្វើវិធានការផ្លូវច្បាប់ផ្សេងៗដែលបានកើតឡើងទៅលើប្រជាពលរដ្ឋនៅក្នុងសហគមន៍ព្រៃឈើនៅប្រទេសកម្ពុជាទេខ្ញុំស្រឡាញ់ប្រទេសកម្ពុជាហើយខ្ញុំបានធ្វើការជាមួយនឹង
បរិស្ថានកម្ពុជាជាច្រើនមកហើយខ្ញុំមានអារម្មណ៍ខ្ញុំយល់ពីអ្វីដែលសហគមន៍គាត់បានជួបប្រទះហើយខ្ញុំសង្ឃឹមថាមានការចាប់អារម្មណ៍ពីអ្នកសារព័ត៌មានក៏ដូចជាសាធារណជនដើម្បីជួយគ្រប់គ្រងបង្ហាញព័ត៌មានទាំងអស់នេះដើម្បីឲ្យការការពារបរិស្ថានរបស់គាត់ឲ្យបន្តទៅមុខបានចាអរគុណDimitris now ឥឡូវនេះយើងនាងខ្ញុំសូមជួបប្រិមិត្តយើងសិនចាដោយសារតែលោករងចាំយូរហើយចានាងខ្ញុំសូមជម្រាបសួរលោកសុខនចាលោកសុខននៅរាជធានីភ្នំពេញចាសូមជម្រាបសួរលោកសុខនចាបាទសូមជម្រាបសួរចាលោកសុខនមានជាសំណួរអីទេដែលប្រធានបទយើងថ្ងៃនេះយើងជជែកអំពីវិធីសាស្ត្រចងក្រងរបាយការណ៍ត្រួតពិនិត្យតំបន់ការពារធនធានធម្មជាតិចាអរគុណច្រើនហើយសូមជម្រាបសួរលោកនៅក្នុងបន្ទប់ផ្សាយមាននៅក្មិនផងចាជម្រាបសួរ Dimitris បាទជម្រាបសួរអញ្ចឹងខ្ញុំបាទខ្ញុំមានសំណួរសួរទៅលោកមួយសំណួរខ្ញុំសូមសួរទៅលោកថាការចងក្រងក៏ដូចជាការចងក្រងដើម្បីផ្ដល់ព័ត៌មានដើម្បីការពារធនធានធម្មជាតិដើម្បីឲ្យអាជ្ញាធរពាក់ព័ន្ធក៏ដូចជារដ្ឋាភិបាលលោកចូលរួមចំណែកក្នុងការការពារប្រេឈើតើសកម្មភាពរបស់លោកធ្វើសប្តាហ៍តើលោកគិតថាលោកមានផលប្រយោជន៍ក្នុងការចងក្រងក៏ដូចជាក្នុងការការពារធនធានធម្មជាតិនៅប្រទេសកម្ពុជាដែរទេចាតែប៉ុណ្ណឹងទេលោកសុខនចាបាទហើយសូមបញ្ចេញនៅមតិយោបល់តិចខ្ញុំសូមថ្លែងអំណរគុណ Welcome to Mr. to take care pressure in Cambodia so I am in Cambodia so អរគុណច្រើនសម្រាប់ការជួយថែរក្សាធនធានធម្មជាតិដើម្បីប្រជាពលរដ្ឋទូទៅខ្ញុំសូមថ្លែងអំណរគុណជំនួសឲ្យប្រជាពលរដ្ឋដែលលោកមានឱកាសក្នុងការបញ្ចេញនៅមតិយោបល់ខ្ញុំសូមថ្លែងអំណរគុណយ៉ាងច្រើននិងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដោយអស់ពីចិត្តពីខ្លាំងចំពោះការយកចិត្តទុកដាក់ដើម្បីថែរក្សាធនធានធម្មជាតិឲ្យប្រជាពលរដ្ឋទូទាំងប្រទេសកម្ពុជាក៏ដូចជាក្មេងជំនាន់ក្រោយអាចស្គាល់ធនធានធម្មជាតិក៏ដូចជាសម្បត្តិធនធានព្រៃឈើជាដើមសូមអរគុណសូមជម្រាបលាអរគុណចាវត្តៃអូនជួយបកប្រែទៅកាន់ Dimitris ចា Okay, so before go to the question, we have Mr. Sakong from Phnom Penh. He expressed a very grateful honor to have you join with us in the environmental protection mission in Cambodia. He, in name of every citizen in Cambodia, expressed very grateful and appreciate for what you are doing. And thank you so much. So for the question related to this forest update to influence related to the government official or any forest or local authorities. So what do you think? What are your impact? What is a report impact that have since first start until now? Have budget to the any protection mission in Cambodia? So, it's a difficult question because I don't know how much I am allowed to say about it, but I haven't seen a very great impact after we are releasing these forest updates. As I explained before, the main output for the forest updates is to be an easy-to-read source of information for communities, for the general public, and for the authorities. We are sharing the updates with the communities. We are sharing the updates with the general public, and we are doing so also with the authorities. However, it needs a little bit of political will in order to act on them. What is happening, like every time that we release some information and journalists go and ask to the authorities about this information, authorities are faced with this information, they are negating it. They are denying the information, and they continue to say that
the deforestation inside the protected areas is very small, and they are doing whatever they can. They often say that they are collaborating with the communities, and all these nice to hear words. But the truth, it's not this. The truth is that big trucks of timber are exiting the protected areas every night. The truth is that people in the villages that are inside protected areas cannot sleep from the goyuns that they are passing every day with huge amounts of timber. The truth is that the communities are getting prosecuted, and they are harassed, and sometimes there are instances of violence inside the communities. And the truth is that authorities, if they really care about Khmer people, they have to start acting on the problems that they are caused to Khmer people. សម្រាប់ចម្លើយខ្ញុំមិនទាន់បានឃើញរបាយការណ៍នេះបានជ្រាបពីពលនៅឡើយនៅក្នុងសង្គមកម្ពុជារបាយការណ៍ដែលពួកយើងបានធ្វើហ្នឹងគឺយើងបានធ្វើជាប្រភេទដែលអាចងាយអានងាយយល់សម្រាប់ខ្ញុំជូនសហគមន៍ហើយនិងសាធារណជនទូទៅប៉ុន្តែយើងត្រូវការឆន្ទៈនយោបាយអំពីអ្នកនយោបាយនៅកម្ពុជារួមជាមួយនឹងអាជ្ញាធរមានអំណាចផ្សេងៗដើម្បីចូលរួមនៅក្នុងការទទួលស្គាល់នៅព័ត៌មានទាំងអស់នេះហើយចាប់ផ្ដើមបង្កើតនៅដំណោះស្រាយដល់ពេលដែលជាធម្មតានៅពេលដែលយើងបញ្ចេញរបាយការណ៍ទិន្នន័យទាំងអស់នេះទៅគឺយើងត្រូវបានគេបដិសេធជាមួយនឹងព័ត៌មាននិងទិន្នន័យដែលបានបញ្ចេញទៅដែលមិនមានគេទទួលស្គាល់ហើយអ្វីដែលយើងទទួលបានត្រឡប់មកវិញគេនិយាយថានៅតំបន់ការពារនោះគឺមានផ្ទៃដីតូចដូច្នេះការបាត់បង់មើលទៅវាមិនធំធេងទេប៉ុន្តែពួកគេបានធ្វើការអ្វីដែលអាចធ្វើទៅបានដែលស្ដាប់មកទៅគឺពិតជាល្អមែនទេប៉ុន្តែការពិតទៅគឺការការពារគឺមិនត្រូវបានកាត់ឡើងច្រើននោះទេហើយភាគច្រើនគឺសហគមន៍ដែលរស់នៅក្នុងសហគមន៍នោះទេដែលគាត់អត់មិនបានគេងមិនបានសម្រាប់ហើយគាត់ចូលរួមនៅក្នុងការការពារហើយជារឿយៗគឺពួកគាត់ត្រូវបានគេហាមឃាត់ហើយត្រូវបានរំខានដល់មិនឲ្យពួកគាត់ចូលរួមនៅក្នុងការការពារព្រៃឈើហើយពួកយើងមើលឃើញថាមានតែសហគមន៍មួយឯងដែលជាអ្នកស្រឡាញ់ធនធានធម្មជាតិកម្ពុជាមែនទែនហើយបានអ្នកបង្ហាញកម្លាំងកាយកម្លាំងចិត្តដើម្បីជំរុញការពារហើយពួកយើងពិតជាត្រូវការទទួលស្គាល់ទៅលើទិន្នន័យទាំងអស់នេះដើម្បីលើកទឹកចិត្តឲ្យទាំងអស់គ្នាចូលរួមនៅក្នុងការការពារនៅធនធានធម្មជាតិរបស់ប្រទេសកម្ពុជាឲ្យនៅសល់ចាAnything to add? Okay. I wanted to highlight as well that for us, also the long-term goal is data to be picked up from environmental policymakers and relevant authorities and to be included in immediate actions. However, I understand that it's not easy for an authority to admit that a problem exists if there is not intention to solve it. It is only natural to deny the data that we are giving them in the absence of political will to take action. ខ្ញុំចង់បង្ហាញបន្តិចដែរតើតើជាមួយនឹងរបាយការណ៍ទាំងអស់នេះគឺយើងចង់បានការចូលរួមមែនទែនអំពីអ្នកបង្កើតគោលនយោបាយហើយអ្នកដែលមានសិទ្ធិអំណាចនៅក្នុងជួររាជរដ្ឋាភិបាលដើម្បីចូលរួមទទួលស្គាល់នៅរបាយការណ៍ទាំងអស់នេះហើយជៀសវាងជាមួយនឹងការបដិសេធនៅព័ត៌មានដែលយើងទទួលបានពីសហគមន៍ហើយសម្រាប់គោលដៅរយៈពេលវែងរបស់យើងហ្នឹងគឺយើងចង់ឲ្យរបាយការណ៍នេះគឺជារបាយការណ៍ផ្លូវការមួយដែលមានការចាប់អារម្មណ៍អំពីខាងប្រព័ន្ធផ្សព្វផ្សាយអ្នកសារព័ត៌មានហើយនឹងអ្នកបង្កើតគោលនយោបាយឬក៏អ្នកមានឥទ្ធិពលនៅក្នុងការនៅក្នុងការបញ្ជ្រាបទៅលើគោលនយោបាយបរិស្ថាននេះផ្សេងៗដើម្បីបន្តនៅការងារការពារបរិស្ថាននៅក្នុងប្រទេសកម្ពុជាចាចំណុចនេះឌីមីស៊ីចង់ឃើញចន្ទៈបែបណាដែរដែលពីខាងអ្នកនយោបាយក៏ដូចជាពីខាងអាជ្ញាធរសហគមន៍នោះចា So Dimitri, what kind of commitment do you want from the policy maker or any authorities in Cambodia?
it's hard to say from my side what a policymaker can do, but if I have to do that, I would take the data and try to find where are the hotspots of deforestation, and try to work with the communities that live around the hotspots. Try to engage with them, try to patrol with them, and really protect the areas. There are so many entry ports inside the forest that have some very knowledgeable rangers. I have been there, I have worked with them, and usually not everybody is thinking about forest protection. There are some people that they are thinking about their pockets. It's because they don't have money. So if we want them to act really for the environment, we have to pay them good. And if a ranger is paid good, then he will do good his job. And the job of a ranger is to protect. And if we engage together with the communities that they have been living there for all their lives, and they know better how to protect the forest, go down there, speak to them, and try to understand where are the problems, and ask them about the solutions that they want. And yes, I think that the solution is on the indigenous people and on the communities that are living around the forest. Vì các bạn tích chừng bùa tham tiện chuyện đài đài nhẹ bậc cả công cho bài ăn châu luôn từ một những các bạn hàng nước được sinh chỉ trên tí từ ngã bậc nhập tổ. Phần tay bậc sinh chỉ ở vậy để những cái tham phục còn ăn thưa bán cứ chập đám châu luôn bài đọc từ lần ấy bọn biến trẻ thông từ một ngày từ một ngày đài vì có cần lại đèn điện ở đây có một cái rong cua nó không cả bật bóng tây chơi nó không phải cái Campuchia hay châu luôn thôi cả toa từ một thạc công châu là ba từ một quạt châu luôn từ một quạt đắp từ một nên công thạch ta cái cà phê lại một quạt thôi nó ngày nhất cứ thôi bạn nát hay dương châu luôn đọc toa làm bây giờ tụi bạn đọc từ sau đôi khi nên ở vậy đại thạc của bạn thôi bị một bạn hai nhóm sốt ban từ cái Campuchia bị một màu đá hay nhóm sốt một khách hàng là cái Campuchia dương nhiên đại cà phê cây sơ cầm các bảo đảm bị ba thành tái nhiên nhận tích từ bồn phốt đại bất chỉ dụ đấng pi cái tập cái nhận thông cà phê preacher đọc phần còn hai phía ra nhẹ đại thừa ca nơi tí nút cứ thưa đầm bay chùm nồi để cho nên đầm bay ở thừa cà phê preacher ai tao từ một bán cư dân thưa dần nét thưa ca ở nè châu luôn cà phê bát nó còn bên chùm nồi cực lớn để nhét từ quạt ai bọc cát thành tiện này trong ca châu đúng nó cứ pin bị chật hai trong căn nhà vậy đã tăng khả năng hoạt nó cứ khi dân sắp xa thì có tầm nhẹ tầm non thì mới nâng khang thả công để ra ta thả công để có luôn lên đồng bón nó cứ có thưa ca đòi mạng chất hay có bàn thưa ca cà phê phải chơi nó tăng bị quặn nhưng còn cả nó tèm đầu thì này hai ca châu luôn cho một bộ quạt cả đọc còn từ sau đó quạt cả đọc là làm rời ca nên ca tiền tiền của bộ quạt nó cứ chia ở vị thiên ca đó là một hot nên trong ca có control ca cà phê phải chơi Campuchia hai chi tiết tết cứ thưa ca cho được đã từ Philippines nên ca luôn nơi được bao giờ chia trong từng tiết tết này luôn nơi không được bọn phải chơi đường nước thì còn nơi trung bình bọn sọc của mình phải chơi được ăn rồi. I would also like to add that the first step for a policymaker or authority to do in order to really protect is to ban all the economic land concessions that are around the forest and a lot of the mining concessions that they are inside the protected areas. You cannot want to protect forest and grant companies access to it. This is what is happening in most of the protected areas of Cambodia. There is a protected area, and all around there are companies that want to take some part of it.
and even if it's not allowed for them to enter in the protected area, they will always find the way. So I think that the first step to take a real protection measure is to ban all the economic land concessions that they are around the forest and ban all the mining concessions that they are inside the protected areas. ជំហានមុនដំបូងមកអស់ដែលអ្នកបង្កើតគោលនយោបាយអាចធ្វើបានហើយសំខាន់បំផុតនោះគឺធ្វើការទប់ស្កាត់នៅដីសម្បត្តិសេដ្ឋកិច្ចនៅជុំវិញតំបន់ការពារគឺតំបន់ព្រៃឈើឧទាហរណ៍ដូចជាការដីសម្បត្តិសេដ្ឋកិច្ចសម្រាប់កសិកម្មឬក៏ការធ្វើរ៉ែនៅក្នុងតំបន់ការពារទាំងអស់នោះហើយរឿងនេះគឺកើតឡើងថោជាធម្មតាតែម្ដងអត់ទៅកន្លែងណាដែលមានតំបន់ព្រៃការពារគឺក្រុមហ៊ុនទាំងអស់នោះព្យាយាមនៅក្នុងការដាក់ទីតាំងឬក៏ចង់បាននៅធនធាននៅក្នុងតំបន់ការពារទាំងអស់នោះហើយទោះបីជាមានការហាមឃាត់ក៏មានច្បាប់គ្រប់គ្រងនៅតំបន់នោះយ៉ាងណាក៏ដោយពួកគេនៅតែអាចស្វែងរកវិធីដើម្បីទាញយកផលប្រយោជន៍ចេញពីតំបន់ការពារទាំងអស់នោះផងដែរដូច្នេះហើយជំហានដំបូងហើយក៏ជាជំហានដែលសំខាន់បំផុតនៅក្នុងការការពារព្រៃឈើគឺធ្វើយ៉ាងណាទប់ស្កាត់នៅចរន្តហិរញ្ញវត្ថុឬហើយធ្វើការទប់ស្កាត់នៅការសម្បទានទៅលើសេដ្ឋកិច្ចនៅលើតំបន់ការពារព្រៃឈើនៅកម្ពុជាចាអរគុណDimitri យើងឃើញថាមាន comment ខ្លះនាងខ្ញុំសូមអធិស្ឋានពីសំណាក់ប្រិមិត្តក៏ដូចជាទស្សនិកជនដែរនាងខ្ញុំមិនអាចអានបានដោយសារតែ comment ខ្លះហ្នឹងគឺខុសនឹងប្រធានបទអញ្ចឹងសូមអធិស្ឋានចាអញ្ចឹងជាបន្តយើងចង់ដឹងពីឧបសគ្គវិញថាតើអ្វីជាឧបសគ្គប្រឈមនៅក្នុងការពេលដែលលោក Dimitri ធ្វើរបាយការណ៍ក៏ដូចជាចងក្រងរបាយការណ៍តំបន់ត្រួតពិនិត្យតំបន់ការពារធនធានធម្មជាតិនេះចា Okay, so Dimitri, what were the challenges for you in the process of compiling the data from protected area? The challenges that I face are minimal. There are some challenges regarding how fast these data are out because we are taking data from satellites and from universities and from research centers, so these data are not always in the same time produced. So this is a small challenge, but other than that, it's a technical word that I have learned to master over the years. The real challenges come from the people that are on the ground, that sometimes are not able to collect this information. As I told you before, communities that live thousands of years in protected area and suddenly they are not allowed to enter and monitor the forest. Indigenous people that face persecution for collecting data. And these are the real challenges. And the pressure in the forest from companies is a challenge. And what people are facing on the ground is a real challenge. For me, it's not a challenge to put some data together. It's quite easy. ចំពោះបញ្ហាប្រឈមដែលខ្ញុំបានជួបប្រទះគឺតិចតួចមែនតើគឺដោយសារប្រភេទទិន្នន័យទាំងអស់នេះគឺត្រូវបានផ្លាស់ប្ដូរនៅក្នុងរយៈពេលលឿនមែនតើអញ្ចឹងទិន្នន័យគឺមានការផ្លាស់ប្ដូរជារៀងរាល់ថ្ងៃដូច្នេះហើយការចាប់ទិន្នន័យគឺយើងត្រូវការធ្វើការឲ្យរហ័សទៅតាមបំរែបំរួលនៃទិន្នន័យទាំងអស់នោះផងដែរប៉ុន្តែបញ្ហាផ្សេងៗទៀតវាទាក់ទងជាមួយនឹងការងារបច្ចេកទេសប៉ុន្តែដោយសារខ្ញុំមានប្រសាទជាច្រើនឆ្នាំមកហើយខ្ញុំបានរៀនវាហើយឥឡូវនេះវាខ្លាចទៅជាជំនាញមួយដែលខ្ញុំអាចធ្វើទៅបានបញ្ហាប្រឈមពិតប្រាកដនោះគឺការចេញពីប្រជាពលរដ្ឋដែលនៅក្នុងតំបន់មូលដ្ឋានហើយដែលជួនកាលគាត់មិនអាចចូលទៅប្រមូលព័ត៌មាននៅក្នុងសហគមន៍របស់គាត់បានសហគមន៍ដែលរស់នៅទីនោះរាប់ពាន់ឆ្នាំហើយនៅក្នុងតំបន់ការពារនោះតែប្រសពសោះគឺគាត់មិនអាចអនុញ្ញាតឲ្យចូលទៅមើលដីពួកគាត់ហើយមិនអាចទៅត្រួតពិនិត្យហើយក៏ចូលរួមនៅក្នុងការពិនិត្យឈើរបស់គាត់នៅសហគមន៍ហើយជនជាតិដើមភាគតិចបានប្រឈមមុខនឹងការកាត់ទោសចំពោះការទៅប្រមូលទិន្នន័យទាំងអស់នោះហើយសកម្មជនបរិស្ថានមួយចំនួនដែលចូលរួមនៅក្នុងការប្រមូលទិន្នន័យជួបប្រទះនៅអំពើហិង្សាហើយបានជួបជាមួយនឹងអ្នកកាប់ឈើខុសច្បាប់ហើយពេលខ្លះមានការជិះសង្កត់ពី
ពីអាជ្ញាធរផ្សេងដែលនៅក្នុងតំបន់ផងដែរចា Anything to add? This? No, I'm okay. Okay. Thank you. ចាមិញនេះយើងបានបង្ហាញឲ្យតកតងទៅនឹងរបាយការណ៍ក៏ដូចជាទិន្នន័យមួយចំនួនដែលជានីតិវិធីក្នុងការប្រមូលរបស់ Demistry ហើយក៏ដូចជាបច្ចេកទេសផងដែរនោះចាអញ្ចឹងយើងឃើញថាឥឡូវនេះបច្ចុប្បន្ននេះយើងបានចងក្រងជារបាយការណ៍ឲ្យតើចង់ដឹងថាតើត្រូវប្រើរបាយការណ៍មួយនេះយ៉ាងដូចម្តេចដើម្បីទទួលបាននៅអ្វីដែលជាលទ្ធផលរំពឹងទុកដែលក្រុមបានធ្វើនៅរបាយការណ៍ក៏ដូចជាទិន្នន័យនេះឡើងនោះចា Okay, so after visualize the forest update, how will us all make use of it in order to achieve the expected result? As I explained before, the main output for the visual forest updates it is to be an easy to read source of information for communities and the general public. To that end, the forest updates have been already shared with communities in order to have a spherical knowledge about the situation in the protected areas. By releasing the forest updates and sharing it through social media and newspapers, online magazines, as well as sent to journalists, we can achieve information of the public. Of course, it's up to you journalists to take this information that is in the forest updates and expose it to the public. Finally, there is also a long-term goal that this data to be picked up from environmental policymakers and relevant authorities and to be included in immediate actions. However, my experience in this site is that authorities often, as I told you before, deny the findings of such reports, at least publicly. I am sure that they also know what is happening inside protected areas. However, it's not easy to admit it. So yes, I think that information of the public and hope that this will change the minds of the policymakers. ដោយអ្វីដែលខ្ញុំបានបញ្ចូលពីមុនមកដែរលទ្ធផលសំខាន់សម្រាប់ការធ្វើបច្ចុប្បន្នភាពព្រៃឈើនេះគឺដើម្បីជាប្រភពព័ត៌មានដែលងាយស្រួលអានសម្រាប់សហគមន៍ហើយនិងសាធារណជនទូទៅអាស្រ័យហេតុនេះបច្ចុប្បន្នភាពព្រៃឈើត្រូវបានចែកម្លែកជាមួយសហគមន៍រួចហើយដើម្បីឲ្យចំណេះដឹងទូលំទូលាយអំពីស្ថានភាពនៅក្នុងតំបន់ការពារព្រៃឈើនឹងគឺបានទៅដល់គ្រប់គ្នាហើយតាមរយៈការចេញផ្សាយការធ្វើបច្ចុប្បន្នភាពព្រៃឈើហើយនិងការចែករំលែកទោះបីជាតាមប្រព័ន្ធផ្សព្វផ្សាយសង្គមតាមរយៈកាសែតឬក៏ទស្សនាវដ្តីអនឡាញក៏ដូចជាការផ្ញើផ្ទាល់ទៅកាន់អ្នកសារព័ត៌មានផ្សេងៗយើងអាចទទួលបានព័ត៌មានទាំងអស់នេះពីទីសាធារណជនហើយជាការពិតណាស់អាស្រ័យទៅលើអ្នកសារព័ត៌មានទាំងអស់ក្នុងការយកព័ត៌មានដែលមាននៅក្នុងព្រៃឈើនោះយកមកផ្សព្វផ្សាយឲ្យកាន់តែទូលំទូលាយជាសាធារណៈហើយពីចុងក្រោយយើងមានគោលដៅរយៈពេលវែងផងដែរហើយយើងសង្ឃឹមថាទិន្នន័យទាំងអស់នេះត្រូវបានប្រមូលហើយទៅឲ្យអ្នកបង្កើតគោលនយោបាយបរិស្ថាននិងអាជ្ញាធរពាក់ព័ន្ធហើយត្រូវបានដាក់បញ្ចូលនៅក្នុងការអន្តរាគមន៍ជាបន្ទាន់នៅក្នុងការការពារព្រៃឈើចា៎ទោះជាយ៉ាងណាក៏ដោយតាមបទពិសោធន៍របស់ខ្ញុំផ្ទាល់នៅក្នុងខេត្តនេះគឺថាអាជ្ញាធរជារឿយៗគាត់បដិសេធទៅលើការរកឃើញនៃរបាយការណ៍ទាំងអស់នេះហើយជាលក្ខណៈសាធារណៈទៀតចា៎ចឹងខ្ញុំប្រកាសថាពួកគាត់ដឹងថាមានអ្វីកំពុងកើតឡើងនៅក្នុងតំបន់ការពារទាំងអស់ហ្នឹងតែជាទោះជាយ៉ាងណាអាជ្ញាធរគាត់មិននិយាយនៅក្នុងការទទួលស្គាល់នៅបញ្ហាទេបើមិនជាគាត់មិនមានចេតនានៅក្នុងការដោះស្រាយបញ្ហាទាំងអស់នោះចា៎អរគុណវាជារឿងធម្មតាទេនៅក្នុងការបដិសេធទិន្នន័យដែលបានផ្ដល់ដែលសារតែអវត្តមាននៃឆន្ទៈនយោបាយដើម្បីធ្វើសកម្មភាពនៅក្នុងតំបន់ការពារព្រៃឈើចាអរគុណលោក Demistry ជាទីប្រឹក្សាលើទិន្នន័យបរិស្ថាននិងជាស្ថាបនិកនៃអង្គការ Forest and People ដែលបានចំណាយពេលវេលាចូលរួមនៅក្នុងកម្មវិធីយុត្តិធម៌បរិស្ថានហើយអរគុណទៅដល់កញ្ញាវតីផងដែលបានចូលរួមនៅក្នុងការបកប្រែជាភាសាខ្មែរមកកាន់ប្រិយមិត្តអ្នកស្ដាប់យើងចាដោយសារតែពេលវេលារបស់កម្មវិធីយើងឈានមកដល់ពេលបញ្ចប់ទៅហើយចានេះខ្ញុំសូមអរគុណ Demistry ចាអរគុណវតីចាដែលបានចំណាយពេលវេលានិងអរគុណទៅដល់ក្រុមការងារដែលបានជួយសម្រួលរយៈពេល1ម៉ោងផងដែរចាពេលនេះនាងខ្ញុំផល្លារួមជាមួយក្រុមការងារក៏ដូចជាវាគ្មិនសូមអរគុណសូមជម្រាបលាមតិដែលបានបញ្ចេញនៅក្នុងកម្មវិធីមិនឆ្លុះបញ្ចាំងពីទស្សនៈរបស់ម្ចាស់ជំនួយឡើយ
យុត្តិធម៌បរិស្ថានផ្សាយផ្ទាល់រៀងរាល់ថ្ងៃពុធសប្តាហ៍ទី3វេលាម៉ោង 11 ដល់ម៉ោង 12 ថ្ងៃត្រង់កម្មវិធីនេះគាំទ្រថវិកាដោយសហភាពអឺរ៉ុបតាមរយៈដានមីសិនផលិតដោយ VOD